ចូលឆ្នាំចិនផ្លែឈើសល់ច្រើនអត់ដឹងយកធ្វើអីមែនបងប្អូនចូលឆ្នាំចិនចប់ហើយមែនទេបងប្អូនអញ្ចឹងផ្លែឈើក៏សល់ច្រើនដែរជាពិសេសនេះគឺផ្លែក្រូចហ្មងមែនទេអញ្ចឹងតើបើអ្នកទាំងអស់គ្នាអត់ដឹងចូលទៅធ្វើអីទេនេះបកឲ្យស្អាតមកហើយដាក់គៀបទឹកផ្លែឈើទៅថ្ងៃនេះគឺថាបានកូនប្រុសពៅមកជួយរៀបចំគៀបទឹកផ្លែឈើចូលចិត្តណាស់ចូលចិត្តជួយការងារជាក្រានបាយណាស់កូនប្រុសហេប៉ុន្តែឲ្យតែឃើញម៉ាក់ធ្វើអីអត់បានទេគឺចូលចិត្តជួយជួយម៉ាក់ជាពិសេសរឿងផ្លែឈើមួយហ្នឹងហ្មងពួកគាត់ចូលចិត្តជួយហេតុផលអីហេព្រោះដោយសារគាត់ក៏ចូលចិត្តញ៉ាំដែរអញ្ចឹងបាច់ឆ្ងល់ទេនេះបងប្អូនដែលចូលចិត្តសួរថាធ្វើម៉េចបានកូនសាច់ល្អម៉ែធ្វើម៉េចបានកូនទៅលុកទៅលុនម៉េះបងហើយមើលវីដេអូខ្ញុំទៅឃើញហើយក្លុកទឹកផ្លែឈើគៀបទឹកផ្លែឈើគឺចេះទាំងអស់ម៉ាស៊ីនដោះម៉េចដាក់ម៉េចគឺថាសាសាត្រូវរឿងណាសាកន្លែងដែលគាត់ចូលចិត្តចឹងទៅនេះទាំងជ្រក់ទាំងខ្ចប់ទាំងវិចទាំងដាក់អូយរៀបចំមកស្អាតហ្មងសើកូនមែនគឺថ្ងៃតនីអត់បានទេគឺចូលចិត្តធ្វើណាធ្វើនេះធ្វើនោះធ្វើអីញ៉ាំខ្លួនឯងចឹងទៅអញ្ចឹងដល់ពេលគាត់ធ្វើអីញ៉ាំខ្លួនឯងចឹងទៅគាត់ថាយើងអ្នកនៅផ្ទះជាមួយនឹងយើងហត់ក្នុងការសម្អាតបន្តិចព្រោះទៅមិនគាត់នៅក្មេងៗគាត់អត់ទាន់ចេះរៀបចំបានស្អាតបាតតែសួរថាបើយើងមិនឲ្យគាត់ធ្វើគឺគាត់នៅតែអត់ចេះចឹងរហូតតែបើយើងឲ្យគាត់ធ្វើទៅកន្លែងណាដែលប្រឡាក់កន្លែងណាដែលវាគាត់ធ្វើមិនទាន់បានល្អយើងក៏ណែនាំគាត់ទៅម្ដងតិចម្ដងតិចយូរទៅគាត់ចេះអញ្ចឹងពីខ្ញុំទៅមានតែប៉ុណ្្នឹងទេកូនកូនសៅរ៍អាទិត្យទំនេរនៅផ្ទះមើលមើលផ្លែឈើបើនៅច្រើនប្រមូលគៀបឲ្យទុកឲ្យប៉ាម៉ាក់ញ៉ាំផងណាកូនណា។